ហើយងាកមកយើងសៀមរាបម្ដងបាទយើងបានទទួលបានពលឺហើយបាទគឺឈាមស្រីស្បែកហៅគិតកតែចាក់សម្លាប់បរិបត្តិម្នាក់ដែលជាម្ចាស់អាជីវកម្មលោកគ្រឿងម្លាស់រົດយន្តនៅសៀមរាបនោះត្រូវបានចាប់ដាក់ខ្នោះហើយបាទគឺសមត្ថកិច្ចយើងចាប់បានរួចហើយកន្លងមកនោះនៅកាលពីថ្ងៃ24នោះបាទសម្រាប់ថ្ងៃបាទមានករណីគិតកម្មបានកើតឡើងដោយជនមិនស្គាល់មុខតែមិនស្គាល់អតីតញ្ញាណបានទេបាទ ហើយស្ថិតនៅផ្ទះលោកយុនផ្លាយហៅគ្មានផ្លាយហៅទេបាទនៅក្នុងប៊ុនពុំគ្រោះសង្កាត់ផ្លាយក្នុងក្រុងខេត្តសៀមរាបបាទដោយសមត្ថកិច្ចយើងគាត់ត្រូវការនោះគាត់ដាក់សង្ស័យឯងប៉ុន្តែកាលនេះបាទរស់នោះគឺជាបរិភពម៉ាយទេបាទដែលមានកូនពីរនិង ចាប់បានចំណុចក្បែររង្វង់មូលភូមិព្រៃគុយខុំអំពិលស្រុកប្រាសាទបាកងខេត្តសៀមរាបបាទហើយជនសោះស្រាយបានគាត់ខ្លួនឈ្មោះបាទសមត្ថកិច្ចគាត់ខ្លួននេះឈ្មោះព្រំសុប្រិតហៅថាមេប្រុសឆ្នាំកំណើតបាទ1960បាទមានទីលំនៅភូមិច័ន្ទសខុំច័ន្ទសស្រុកសូនីគុំខេត្តសៀមរាបមានមុខរបរអ្នកគក់ជេរដីបាទចំនួនទិញដីលក់ របបប៉ុណ្ណឹងដែរទៅគេហេតុកចង់មានលឿនគាត់ចង់មានលឿនបាទចំណែកជនរងគ្រោះមានឈ្មោះពិតបារាំងអាយុ 45 ឆ្នាំរស់នៅផ្ទះកើតហេតុស្ថិតក្នុងភូមិគ្រោះសង្កាត់ថ្វាយបង្គំក្រុងស្វាយរៀបត្រូវចំណុចខាងត្បូងស្តុបសន្ធាគារ City Angkor ត្រូវបានឃាតករចាក់សម្លាប់ដោយកំបិតចុងស្រួចនេះអំឡុងម៉ោងជាង 9 យប់ថ្ងៃ 23 មេសាឆ្នាំ 2018 ទើបធ្វើឲ្យមានការភ្ញាក់ផ្អើលនៅវេលាម៉ោង 7 ព្រឹកថ្ងៃ 24 មេសា 2018 ចឹងនៅនឹងចិត្តនឹងសោះហើយដៃបានសម្លាប់អត់ដឹងឬជិះបើនេះលួចសម្លាប់លួចធ្វើឃាតតែមិនចឹងសោះប៉ុន្តែដូចអត់មានស្រែទេអត់មានស្រែជួយចាក់ចំពងកោះអត់មានស្រែលួចទៀតសោះហើយមួយតែអាអ្នកដែលឃាតករដែលសម្លាប់ហ្នឹងគឺគិតគិតរួចបាទក្រុមទុកហើយហើយចឹងគិតថាខ្លួនឯងធ្វើឲ្យរួចខ្លួនឯងយើងនិយាយថាពាក់ព័ន្ធនឹង បាទបាទបាទគុំធ្វើអីសោះព្រោះអ្នកឯងទៅយន្តប៉ះពាល់ផ្លូវច្បាប់គុំមានន័យថាអ្នកឯងអត់រួចពីសម្លាញ់ច្បាប់ទេបាទក្រោយធ្វើសកម្មភាពនោះឃាតករបានដោះកាមេរ៉ាសវត្ថិភាពព្រោះយករត់គេចបាត់យ៉ាបានន័យថាគាត់ដឹងថាផ្ទះហ្នឹងមានកាមេរ៉ាដូចគ្នាបាទប៉ុន្តែទៅពេលដែលសម្លាប់ហើយគាត់ដោះអាម៉ាស៊ីនកាមេរ៉ានោះចេញបានន័យថាបំបត្តិផលតាបាទ តាមកពិតបើម្ចាស់ផ្ទះមានទូរស័ព្ទនោះហើយជាទូរស័ព្ទមានកាមេរ៉ានៅក្នុងនោះទៀតមែនទេបាទបាទអញ្ចឹងយើងអាចឆែកតាមទូរស័ព្ទបានទេសម័យនេះទោះបីយើងដោះកាមេរ៉ាមួយក៏នៅសំស្ងាត់បាទអរិអស់ប៉ុន្តែបើសិនជាយើងថានៅក្នុងទូរស័ព្ទបាទយើងប្រើបាទប្រើបាទជាប់នៅក្នុង ចង់និយាយថាអ្នកឯងយកទៅបោះចោលណាឃើញមុខអ្នកឯងដែរនិស័យវារីកອດចូលក្នុងបាទទូរស័ព្ទរួចហើយបាទដែរជាប្រព័ន្ធ Wi-Fi បាទនេះមិនជួយឃោសនាណាក្រុមហ៊ុនណាចាំឃោសនាខ្ញុំប្រាប់ជួយឃោសនាយ៉ាងណាមិញក៏យើងមានការត្រេកអរដែរដែលវិញមុខគេក៏ឃើញដែរប៉ុន្តែសមត្ថកិច្ចនៅតែដាក់ការសង្ស័យបាទដោយសារ ការធ្វើសកម្មភាពគិតកោបានដោះកាមេរ៉ាសម្បត្តិភាពហើយរត់គេខ្លួនបាត់ករណីនេះសមត្ថកិច្ចអាហារថាជាអំពើគិតកម្មប្លន់សម្លាប់ទន្ទឹមនោះសមត្ថកិច្ចបាននាំបរិមាណអ្នកទៀតដែលជាកម្មករបម្រើនៅផ្ទះខាងលើនឹងយកទៅសាកសួរផងដែរដែលមានឈ្មោះលឺភីរូឆ្នាំកំណើត 1983 មានទីលំនៅភូមិធិបតីឃុំត្រីញ័រស្រុកពួកខេត្តសៀមរាបប៉ុន្តែសមត្ថកិច្ចរកឃើញលុយប្រមាណជាង 1 លានរៀលនៅក្នុងថតតុកដែលមិនបានគាត់ ពពកបន្តថាអង្គភាពកម្មខាងលើហាក់បីដូចជាមានការរៀបគម្រោងទុកពីព្រោះកាមេរ៉ាសវត្ថិភាពត្រូវបានដោះចេញជាមុនដោះចេញជាមុនបាទហើយដោះមុនហើយទូរស័ព្ទដៃរបស់ជនក្នុងក្រុមក៏ត្រូវបានឃាតករយកទៅបាត់ផងដែរបច្ចុប្បន្នជនសួស្តីត្រូវបានកសាងរងរុំជូនទៅតុលាការអញ្ចឹងមានន័យថារឿងនេះជារឿងស្រាប់ទៅដូចជាវល់ចុះវល់ហើយព្រោះអីការរៀបចំទុកមុនហ្នឹងបាទ អញ្ចឹងវាអាចពាក់ព័ន្ធនឹងលឺភីរ៉ូដែរឬក៏យ៉ាងម៉េចដែររបស់នៅទីនោះហើយអាចដឹងថាគេសម្លាប់ហើយនេះវាសំខាន់លើសមត្ថកិច្ចបានបញ្ជាក់បាទនេះព្រោះនេះអនុបត្តិយើងទទួលបានពីសមត្ថកិច្ចដែរទេបាទសមត្ថកិច្ចអនុបត្តិបញ្ជាក់ថាពេលដែលសម្លាប់នឹងឃាតកម្មនោះតើលឺភីរ៉ូនៅនឹងអត់ទេអត់ដឹងច្បាស់ថានឹងយ៉ាងម៉េចអញ្ចឹងមិនយល់ឆ្ងល់នឹងតែសមត្ថកិច្ចគាត់កំណត់មុខសញ្ញាថាបុគ្គលម្
្មោះអី
ព្រំសុប្រឹកហៅឋានយ៉ាងណាក៏យើងមានការកោតសរសើរដែរសម្រាប់សមត្ថកិច្ចដែលគាត់ប្រឹងប្រែងបាទតាមជើងតាមសើបទល់ឈានដល់ការចាប់ខ្លួនបានបាទអញ្ចឹងក៏យើងមានការត្រេកអរដែរបាទ